មានអូនតូចធំ7ខែរៀងតលន់បបចង់ធ្វើនំឲ្យកូនញ៉ាំតែដឹងធ្វើនំមិនដោយសារអីអត់ដឹងថាប្រើម្សៅអីមកមានទាំងអស់គ្នាអាចមើលវីដេអូនេះបានតែយកសមមកវាបាត់ដល់ពេលមកយកសមមកអស់បាត់ចិត្តអីសម្រាប់មនុស្សនេះគឺ kid friendly ងាយស្រួលឲ្យគ្រឿងផ្សំបែបងាយដែលនៅផ្ទះមកមានទាំងអស់គ្នាមានអញ្ចឹងនេះគឺជាប្រភេទនំបន្លែដែលខ្ញុំច្នៃធ្វើពីបាយរបស់យើងនឹងឯងខ្ញុំអត់ប្រើម្សៅអង្គរព្រោះអីដូចជាទូទៅម្សៅអង្គរឬម្សៅ pancake គឺសម្រាប់អូន8ខែឡើងទៅតែបើកូន7ខែឡើងទៅរៀងតលន់ហើយយើងអាចច្នៃមនុស្សនេះបានគ្រឿងផ្សំនិងវិធីធ្វើគឺងាយហើយសម្រាប់បន្លែមកមីប្រើបន្លែអីក៏បានដែរខ្ញុំប្រើជាបន្លែខាស្លឹកត្រង់នេះដោយសារស្លឹករួយនេះគឺវាងាប់បាត់ហើយបន្ថែមជាតិទៅក្នុងម្នួយរបស់យើងដោយប្រើជាម្សៅទ្រូងមាន់ហ្នឹងគឺផលិតចេញពីសាច់មាន់សុទ្ធ 100% ណាហើយអត្ថប្រយោជន៍វាគឺច្រើនមែនតែនថ្ងៃនេះដាក់រៀងច្រើនបន្តិចដែរដើម្បីយកជាតិដោយសារយើងអត់មានបន្ថែមម្សៅស៊ុបអត់មានបន្ថែមអីទេអញ្ចឹងយើងមានបាយជាមួយនឹងបន្លែសុទ្ធផ្នែកក្រហមហើយនឹងម្សៅជាម្សៅទ្រូងមាន់ក៏បានម្សៅថ្លើមក៏បានម្សៅសាល់ម៉ុនក៏បានដែរបន្ទាប់មកទៀតខ្ញុំឃើញថាល្បាយរបស់ខ្ញុំវារៀងខាប់ពេកអញ្ចឹងខ្ញុំបន្ថែមជាទឹកឆ្អិនបន្តិចដើម្បីកិនទៅឲ្យវារៀងម៉ត់ជាងនឹងងាយស្រួលក្នុងការចាក់នៅក្នុងខ្ទះសម្រាប់កូនក្មេងគឺចំណង់អាហារគាត់ដូចគ្នាមកមានទាំងអស់គ្នាក្មេងខ្លះគឺនៅបន្តញ៉ាំបបរខាប់គ្រប់គ្រឿងបានរហូតដល់ធំតែក្មេងខ្លះធំតាញ៉ាំបានតែកន្លះខែអីគឺគាត់ធុញអញ្ចឹងតើតើយើងអាសាច្នៃមនុស្សប្លែកៗឲ្យគាត់ហើយបើមនុស្សដែលយើងច្នៃហ្នឹងបើបារម្ភដូចខ្ញុំបញ្ជាក់អញ្ចឹងបើបារម្ភខ្លាចថាកូនញ៉ាំតែនំទៅកូនអត់ឆ្អែតឬក៏ខ្វះអាហាររូបត្ថម្ភហើយក្នុងចិត្តម្នាក់តែតិចគាត់ថាអញ្ចឹងកូនខ្ញុំអត់បានញ៉ាំបាយទេអត់បានញ៉ាំបបរទេតិចកូនអត់ឆ្អែតតោះដូចខ្ញុំបញ្ជាក់អញ្ចឹងមនុស្សនេះគឺមានបាយក្នុងនឹងហើយមានសាច់មានបន្លែទៀតហើយងាយស្រួលអូនកាន់ញ៉ាំទៀតនិយាយទៅអាចបោកក្មេងបានណាព្រោះអីគាត់គិតថាជានំហ្មងអញ្ចឹងញ៉ាំគឺញាប់មាត់តែម្ដងសម្រាប់ថ្ងៃនេះខ្ញុំជៀនតែប្រើប្រេង Perilla ហ្នឹងបើសួរថាឈ្មោះខ្មែរឈ្មោះអីអត់ស្គាល់ទេតែបើសួរថាអាហ្នឹងដើមអីមកមានទាំងអស់គ្នាអាដើមស្លឹកពណ៌រៀងក្រហមជាងញ៉ាំសាច់អាំងកូរ៉េអញ្ចឹងយើងដាក់ប្រេងនឹងជៀនទៅក្លិនវាឈ្ងុយមកមានទាំងអស់គ្នាហើយគ្រាន់តែយកនំរបស់យើងទៅចាក់ចូលក្នុងខ្ទះឬក៏ឆ្នាំងដូចខ្ញុំទៅជៀនមកសន្ទុះវាជាការស្រេចហើយសម្រាប់ texture របស់នំហ្នឹងគឺទន់មកមានទាំងអស់គ្នាបើរសជាតិវិញអត់សាបទេវាចិញ្ជាតិពីសាច់ទ្រូងមាន់ហើយបន្លែរបស់យើងផងដែរអញ្ចឹងសម្រាប់មកមានទាំងអស់គ្នាកុំភ្លេចសារឲ្យអូនតូចផងណាអញ្ចឹងបងអូនធំ3ខែអីឡើងហើយមកមានទាំងអស់គ្នាអាចដាក់ជាទឹកជ្រលក់ទឹកបាញ់ប៉ានិងរោយជាម្សៅឈីឲ្យគាត់បាននិយាយទៅមនុស្សនេះគឺបែបងាយមែនតើអូនរត់ញ៉ាំតាំងពីនៅតូចអញ្ចឹងមកមានទាំងអស់គ្នាដែលត្រូវការគ្រឿងទេសអាហាររូបត្ថម្ភឬចង់ភាសាផ្សេងអាចតាក់ទងមកកូនដំរីបានអរគុណសម្រាប់ការទស្សនា